តស្និគជនភូស្ទី11ដែលមានឈ្មោះថាណូលហើយបាននាំនៅទឹកភ្លៀងតែភ្លៀងធ្លាក់នឹងខ្យល់បោកបក់យ៉ាងខ្លាំង មលរកម្ពុជាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20កញ្ញាជាគឺបានបង្កមានការប៉ះពាល់ដល់ការធ្វើដំណើកសាន្តនៃភូមិទេសចរនៅតាមកលដៅទេសចរសំខាន់សំខាន់មួយចំនួនជាពិសេសកលដៅទេសចរខេត្តប្រសេះនុបាត់ដំងនិងខេត្តសិមរៀបជាដើមបើតាមឯកឧត្តមទបសុភ័ក្ររដ្ឋលេខាធិការនិងជាអ្នកណែនាំពាកក្រសួងទេសចរបានប្រាប់ BTV នៅថ្ងៃទី21នេះថានៅក្នុងអំឡុងពេលដែលកម្ពុជាជួបនៅឥទ្ធិពលចាប់ជੂੰ 0ចាំបានធ្វើឲ្យការធ្វើដំណើរកំសាន្តនៃភ្នៅទេសចរនៅក្នុងស្រុកនៅក្នុងឱកាសថ្ងៃជប់សម្រាប់បនភូមិបនរយៈពេល3ថ្ងៃនៃថ្ងៃជប់សម្រាប់ចុងសប្តាហ៍2ថ្ងៃបន្ថែមទៀតបានជាប់កាំងជាពិសេសគឺបណ្ដាភ្នៅទេសចរដែលធ្វើដំណើរទៅកាន់បណ្ដាកោះចានានាដែលនៅក្នុងនោះមានខេត្តប្រសិទ្ធអនុកោដៅទេសចរមួយចំនួនទៀតនៅក្នុងខេត្តបាត់ដំបងជាដើម រំលងខ្លះវារងនៅក្នុងការប៉ះពាល់ដោយសារទឹកចំនួនលិចបាទគូលដៅទេចជောយើងមកចំនួនហ្នឹងជាពិសេសគឺថ្មីថ្មីនេះថ្ងៃស្អាងថ្ងៃទឹកនេះមានកន្លែងខ្លះលិចគូលដៅខ្លះលិចអញ្ចឹងក៏ដូចជានៅក្នុងខេត្តបាត់ដំបងហ្នឹងបាទក៏មានការបិទអត់ ហើយធ្វើដំណើរគំសាននៅគូដៅទាំងអស់នោះដោយសារខ្លាចមានបញ្ហាគ្រោះថ្នាក់កើតឡើងជាយថាហេតុណាមួយចំពោះទេសចររបស់យើងហើយចំណុចគូអច័បអរំមួយទៀតនោះនៅខេត្តពិសេនុម៉ាដោយសារខេត្តពិសេនុតំរន់ឆ្នេរនេះក៏ទទួលរងនៅអត្តពលភុះណូលម៉ាភុះណូលដែលធ្វើឲ្យទេសចរប្រមាណជាង1000នាក់ បាទជាប់កៀងនៅលើកោះបាទពេលគាត់ចេញទៅដើរលេងជាប់កៀងនៅលើកោះក៏មិនដែលចំណុចនេះគឺមានការយកចិត្តទុកដាក់ខ្ពស់ពីអាជ្ញាធរដណ្ដ័យបាទជាពិសេសគឺអាយដាំគូចម្រើនអាបាលនៃគណៈបានខេត្តដែលបានដឹកនាំបញ្ជាកម្លាំងបាទគណៈបញ្ជាការអង្គភាពខេត្តរួមជាមួយនឹងបាទមន្ត្រីអង្គភាពពាក់ព័ន្ធក៏ដូចជាក្រុមហ៊ុនទេសចរដឹកទេសចរតាមផ្លូវទឹកនឹងទៅជួយសង្គ្រោះទេសចរជាង1000នាក់ហ្នឹងបានប្រកបដោយសវត្ថិភាព Idom តបសភ័ក្របានបន្តថាទូបេជាយ៉ាងណានៅក្នុងឱកាសឈប់សម្រាកប៉ុនភូមិបិន3ថ្ងៃនៅទូទាំងប្រទេសមានភៀវទេសចរចេញដាល់កំសាន្តតាមគោលដៅទេសចរនានាប្រមាណជាង1លាន1 400000អ្នកហើយរហូតមកដល់ថ្ងៃឈប់សម្រាកចុងសប្តាហ៍ពីរថ្ងៃនេះគឺមានភៀវទេសចរចេញដាល់កំសាន្តកើនឡើងប្រមាណ1លាន5 400000អ្នកដែរ Idom បន្តថាបច្ចុប្បន្ននេះនៅទូទាំងប្រទេសគោលដៅទេសចររួមមានរមណីយដ្ឋានទេសចរសកុំទេសចរ សង្គមអេកូទិសជ្ជនឹងតំបន់ដែលមានសក្តានុពលទិសជ្ជប្រមាណជា557កោដដែលទិសជ្ជដែលអាចទៅអាចឲ្យភញទៅទេសនាបានកំសានបានហើយតម្លៃបញ្ហាតម្លៃសេវានៅតាមកោដទិសជ្ជជារួមអាចដល់បានវាតម្លៃថាគឺមានការគ្រប់គ្រងបានល្អជាងមុនពីសំណាក់អង្គការមូលដ្ឋានពលគឺតម្លៃលក់មហូបអាហារសេវាធ្វើដំណើរកំសានក្នុងការស្នាក់នៅជាដើមនោះគឺភ័យច្រើនមិនឡើងតម្លៃខ្ពស់ទេនៅអំឡុងពេលឈប់សម្រាកកន្លងមកនេះ